រ៉ាប៊ីមិនចូលចិត្តតាតាប្រាថ្នាតែប្រុសក្មេងថ្ងៃនេះត្អូនត្អែថារកប្រុសក្មេងមិនបានរយៈពេលជិតកន្លះឆ្នាំទៅហើយដែលកញ្ញាផានវីរទីហៅរ៉ាប៊ីបានធ្ងោថានៅតែមិនអាចរកសង្សារក្មេងស្អំបេះដូងបានការវាចាបែបនេះ បានធ្វើឲ្យគេមិនសូវមានចំណឿជឿជាក់ចំពោះរ៉ាប៊ីនោះទេព្រោះសំអាងថានាងជាស្រីស្អាតម្នាក់រឿងអីរកតែក្តឹបសង្សារប្រុសក្មេងមិនបាននោះប៉ុន្តែតារាថនៅតែធ្ងោថាពិតជាមិនអាចរកប្រុសក្មេងធ្វើជាសង្សារបានដូចចិត្តមែនតាំងពីនាងបានបែកបាក់សង្សារក្មេងកាលពីដើមឆ្នាំ2021មក នាងថាកាលនៅជាមួយសង្សារក្មេងនោះមិនសូវត្រូវគ្នានោះទេនឹងពេលខ្លះមានអារម្មណ៍ថាធុញតែពេលដែលបាត់បង់គេពិតជាពិបាករកអ្នកផ្សេងជំនួសព្រោះបរោះដែលនាងចង់ផ្ញើប្រាណនោះតតែក្មេងស្អាត នឹងចេះថ្នាក់ថ្នមចិត្តនាងផងទើបអាចទៅរួចកញ្ញារ៉ាប៊ីថាស្វែងរកមនុស្សប្រុសក្មេងសង្ហាហើយចិត្តស្មោះទៀតរឹតតែពិបាកដោយរៀងមកជុលក្នុងសមុទ្រអញ្ចឹងបាទទោះបីជាកញ្ញាមនស្រែហៅរ៉ាប៊ីវាចាដោយទោចិត្តថារកសង្សារចិត្តប្រាំខែមិនបានសោះក្តីតែនាងព្រមមានបរោះបរោះទាំងឡាយដែលចង់ញ៉ែនាងថារូបនាងមិនមែនចេះតែចិត្តងាយងាយដែលអាចញ៉ែបានបាសនោះទេ ប្រុសប៉ះនាងពិបាកបន្តិចហើយរ៉ាប៊ីថែមទាំងធ្វើឲ្យតាតាអស់សង្ឃឹមផងដែរតាមរយៈការតាំងចិត្តថាបើប្រុសចាស់ទោះជាមានលុយដុល្លារក្រាស់យ៉ាងណាក៏នាងមិនអើពើមិនបន្តិចដែរប្រុសយកសង្សារប្រុសចាស់ធ្វើឲ្យនាងពិបាកបន្តើឬមិនអាចបង្ហាញភាពផ្អែមល្ហែមដោយប្រុសក្មេងបាសនោះទេរ៉ាប៊ីស្ថិតនៅក្នុងចំណោមតារាដែលស្នេហ៍តែប្រុសក្មេងក្មេងមានដូចជាប៉ៃកមួយសក់សមាវតី ហិនចានីរ៉តជាដើមប៉ុន្តែជុំវិញទៅនឹងរឿងរ៉ាវរ៉ាប៊ីថាបេះដូងនាងមិនទាន់មានម្ចាស់ចិត្តថ្មីនេះអ្នកខ្លះថានាងនិយាយកុហកព្រោះនាងច្រៀងបីឆ្នាំមានទ្រព្យក្នុងកណ្ដាប់ដៃមិនក្រោមកន្លះលានដុល្លារនោះទេក្នុងនោះមានដូចជាផ្ទះវិឡាមួយខ្នងតម្លៃ15ម៉ឺនដុល្លារ ផ្ទះពីលវែងតម្លៃជាង20ម៉ឺនដុល្លារហើយនាងជិះរថយន្តស្រីទំនើប3គ្រឿងលេខស៊ីNH203 Starrex និងលេខស៊ីRX700គេថារ៉ាប៊ីមានទ្រព្យលឿនបែបនេះសង្ស័យតែនាងមានស្នេហ៍ក្មេងឬក៏ស្នេហ៍ចាស់ចាំឲ្យនៅពីក្រោយខ្នងពាក់ព័ន្ធទៅនឹងរឿងស្នេហ៍ចាស់ស្នេហ៍ថ្មីរឿងប្រុសក្មេងឬក៏ប្រុសចាស់នេះយើងមិនទាន់ដឹងថាតើរ៉ាប៊ីពិតជាមានសង្សារដែរឬអត់នោះទេ ប្រិមិត្តជាទីមេត្រីព័ត៌មាននេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា